អ្នកសាសន៍ខើញបងប្អូនចូលរួមសង្គ្រានអនភចរន្តលើសលប់ពេកដល់ថ្នាក់ធ្វើអច័យដាណាពលពីកទាំងជាផ្អល់ថាជាង10000អ្នកអ្នកចូលទស្សនានៅក្នុងមួយថ្ងៃបងប្អូនជាទីគោរពរាប់អានពពាន់ជាមួយនឹងសង្គ្រានអនភដែលមានការរៀបចំឡើងដោយអ្នកស្រីត្រីដាណារបស់ក្រុមហ៊ុនអនភនោះមានការផ្ញាក់ផ្អល់យ៉ាងខ្លាំងដែលមានអ្នកចូលទស្សនាយ៉ាងច្រើនពីប្រជាពលរដ្ឋគ្រប់ទីទី នៅក្នុងនោះផងដែរមានទាំងការរៀបចំសោនៃព្រឹត្តិការណ៍សំខាន់សំខាន់នៅក្នុងសង្គ្រាម NNP នេះផងដែរហើយមានទាំងតារាល្បីល្បីរបស់ផលិតកម្មផ្សេងផ្សេងជាច្រើនបានចូលរួមនោះយ៉ាងណាក៏ដោយរហូតមកទុននឹងពេលបច្ចុប្បន្នពពាន់ជាមួយនឹងសង្គ្រាម NNP នេះគំនៅតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងទូទាំងជួររំលងបានប្រមាណជា3ថ្ងៃក៏ដោយនៅក្នុងនោះផងដែរអ្នកស្រីត្រីដាណាបានប្រកាន់នៅលើបណ្ដាញតំណែងទំនឹងសង្គម ថានៅក្នុងព្រឹត្តិការណ៍ដែលរៀបចំសង្ក្រាន NNP នេះអ្នកស្រីគឺមានភាពជຸກជ័យខ្លាំងហើយមិនត្រឹមតែជຸກជ័យខ្លាំងនៅក្នុងនោះផងដែរបញ្ចប់ទៅដល់រលូននិងមានការចូលរួមអំពីសំណាក់បងប្អូនប្រជាពលរដ្ឋរហូតទៅដល់ជាង100,000នាក់នៅក្នុងមួយថ្ងៃមួយថ្ងៃជាពិសេសនៅក្នុងព្រឹត្តិការណ៍ NNP នេះតែម្ដងដែលមានប្រជាពលរដ្ឋច្រើនក៏ក៏ដែលចូលរួមស្ទើរតែនិកស្មានមិនដល់ហើយភាពជោគជ័យ ໃນករណីដែលតែងពរត់បានចូលរួមនេះដោយសារតែក៏មានការចូលរួមអំពីសំណាក់សិល្បករសិល្បករានីល្បីៗនៅក្នុងនោះផងដែរក៏មានការរីកចម្រើននៅព្រឹត្តិការណ៍អបអរសាទរផ្សេងៗទៀតដូច្នោះក៏មឲ្យប្រិយមិត្តរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតអំពីឆាណែលជាមបានពុកម៉ែបងប្អូនជាទីគោរពរាប់អាន ករណីដែលបងប្អូនប្រកបប្រកបច្រាមជាមួយនឹងសង្ក្រាន NNP ដែលទៅតែបញ្ចប់ទៅប្រហែលថ្ងៃនេះអ្នកស្រីត្រីដាបានប្រកាសអំពីភាពជោគជ័យរបស់ខ្លួនដែលមានប្រជាពលរដ្ឋចូលរួមរហូតទៅដល់ជាង100,000នាក់នៅក្នុងមួយថ្ងៃហើយមិនត្រឹមតែប៉ុណ្ណោះរយៈពេល3ថ្ងៃនេះគឺមានការចូលរួមយ៉ាងច្រើនក៏ក៏អំពីសំណាក់ប្រជាពលរដ្ឋស្ទើរតែមកពីគ្រប់បណ្ដាខេត្តទាំងអស់មកចូលរួមជាមួយនឹងសង្ក្រាន NNP មួយនេះហើយ នឹងទៅឲ្យអ្នកស្រីនឹងមានមោទនភាពយ៉ាងខ្លាំងសម្រាប់សកម្មភាពដ៏ដឹកស្ម័ណមិនដាល់ហើយរីកចំដល់ធំມັນធ្លាប់មានពីមុនមកសម្រាប់ឆ្នាំនេះដែលនៅក្នុងនោះផងដែរមានតែ NNP មួយតែប៉ុណ្ណោះដែលរីកចំសង្គ្រានហើយមានការចូលរួមច្រើនអំពីសំណាក់ប្រជាពលរដ្ឋគ្រប់ទីទីនោះយ៉ាងណាក៏ដោយបាយងទៅតាមការបញ្ជារបស់អ្នកស្រីត្រីណានាពុកម៉ែបងប្អូនជាច្រើនប្រកាសជាបានជ្រាបនឹងស្គាល់ដែលថើកែហាងទៅចិត្តធននឹងលើបីឈ្មោះ នឹងជាអ្នកជំនួយម្នាក់ដែលកំពុងតែជួយជួយជួគជ័យយ៉ាងខ្លាំងនឹងគូឲកតសម្គាល់នោះក្រៅតែពីមុខជំនួយអ្នកស្រីក៏ត្រូវបានគេមើលឃើញថាជាមនុស្សដែលមាន70%ម្នាក់ផងដែរតែងតែជួយនឹងធ្វើតង្វើល្អហើយជាស្រ្តីដំបងដែលបានធ្វើរឿងមួយនេះគន្លងមកនឹងជាញឹកញាប់ដែលកាត់ចេញអំពីសធិយច្រឆ្លាទោះបីជារវល់ជាមួយនឹងកិច្ចការងារជំនួញយ៉ាងណាក៏ដោយក៏តែងតែហាងពីរុកនេះ មិនដែលភ្លេចនោះឡើយនៅក្នុងការផ្តល់ភាពកក់ក្តៅជូនកូនកូនរបស់ខ្លួនដោយដឹកនាំលេងដើរលេងលំហែកាយតាមរយៈកម្លាំងចិត្តចង្អាយនិងបង្កើតទៅជាកម្មវិធីសបាយសบายនៅក្នុងផ្ទះរបស់ខ្លួនជាញឹកញាប់និងមិនដែលដាក់នោះទេពេលពេលកន្លងទៅថ្មីថ្មីនេះលោកស្រីត្រីនារណាដែលជាអ្នកចំនួនវ័យខ្មៃវ័យជាង30ឆ្នាំបានទម្លាយអំពីប្រវត្តិរោគស៊ី របស់ខ្លួនទំរំនៅបានជុចជ័យគឺចាយលុយអស់លែងអស់រហូតដល់សពថ្ងៃដោយសារតែការផ្ដាមចាញ់ពីការរកស៊ីលក់ដូរលក់ស្បែកជើងលក់កៅអីថ្មីកៅអីជុចលក់កាហ្វេលក់បាយនិងលក់បបោកាត់មោចជាដើមកាលពីថ្ងៃទី23ខែមីនាឆ្នាំ2023នេះចាយដណះបានរៀបចំសានក្រុងពលីយ៉ាងអធិកអធមនៅក្នុងនោះការសោតមុនសានក្រុងពលីតាមបីសម្រាប់ ធ្វើសង្ក្រាននៅក្នុងថ្ងៃទី24ដល់ថ្ងៃទី26ដែលមានតារាល្បីល្បីសិល្បករសិល្បករនីល្បីល្បីនឹងភ្នាក់ងារកិត្តិយសជាច្រើនចូលរួមដែលរួមមាននូវជាលោកព្រំសំណាងមាក់លាក់ប៉ែនសុីពេចជាវ៉ាន់រ៉តនិងអុកសុគុនកញ្ញាសេងមង្គលនិងលោកថូមីនឹងបិជ្ជរណៃចំកកណាសុកលីននិងមតិក៏ដូចជាតារាល្បីល្បីជាច្រើនចូលទៀតដែលមិនអាយរៀបរាប់អស់ជាពិសេស ជាមួយនឹងការតបតែងខ្លួនយ៉ាងស្រះស្អាតនិងអត់ធ្យៈផ្នែកនោះឡើយដោយបានសន្យាទីបំផុតចុងក្រាន NNP បានចាប់ផ្ដើមពិរឹកថ្ងៃទី24ខែមីនាឆ្នាំ2023មិនមិននេះឃើញថាពិតជាធំញាក់សាច់ហ្មងនិងមិនត្រឹមតែប៉ុណ្ណោះនៅពេលដែលលេខវត្តមានដូចជាកន្លែងថតកន្លែងខ្មេងលេងនិងកន្លែងសម្ដែងលខោនខោក្បាច់គុណបូកកតោ ចម្រៀងសម័យស្តង់លក់និងកំនូលក់ដូរនឹងក៏ដូចជាមានកន្លែងជាច្រើនផ្សេងផ្សេងទេដែរມັນអាចរៀបរាប់អស់តែរៀបចំឡងដោយអ្នកស្រីត្រីដាណាសូមពុកម៉ែបងប្អូនបានចូលរួមច្រើនពេកដល់ថ្នាក់ធ្វើឲ្យចៃដាណាត្រមមិនបានរំជួលបៃដងនិងរំភើបញော့ញ៉លទាំងអារម្មណ៍និងទាំងទឹកភ្នែកនិងសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលគ្រប់តរអនភក្នុងមួយថ្ងៃ ដែលមានបងប្អូនគមត្រូលនិងចូលទស្សនារហូតដល់ជាង100,000អ្នកនឹងសូមអរគុណខ្លាំងណាស់ដល់ថ្ងៃដ៏ពិសេសនឹងស្យ៉ាចែករំលែកព្រមព្រៀតផងដែរនៅលើបណ្ដាញសង្គមដោយចំណុចព័ត៌មាននេះមានប្រណងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like